ដ្ឋបាលខេត្តត្បូងឃ្មុំបើកកិច្ចប្រជុំស្តីពីការចុះធ្វើអធិការកិច្ចហិរញ្ញវត្ថុឬការគ្រប់គ្រងការអនុវត្តចំនួនចំណាយថវិការដ្ឋការគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋក្នុងការរៃបរិឆេទ2023និងឆ្នាំពាក់ព័ន្ធអាយុដំពីងណរិតអភិបាលរងនៃគណៈភិបាលខេត្តត្បូងឃ្មុំនិងលោកមីសវណ្ថាប្រធាននាយកដ្ឋាននិងជាប្រធានគណៈប្រតិភូអធិការកិច្ចនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអញ្ជើញជាអធិបតីបើកកិច្ចប្រជុំស្តីពីការចុះធ្វើអធិការកិច្ចហិរញ្ញវត្ថុលើការគ្រប់គ្រងការអនុវត្តចំនួនចំណាយថវិការដ្ឋការគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋក្នុងការរៃបរិឆេទ2023និងឆ្នាំពាក់ព័ន្ធនៅសាលប្រជុំកសាលាខេត្តត្បូងឃ្មុំកិច្ចប្រជុំនេះធ្វើឡើងនាព្រឹកថ្ងៃទី16ខែកញ្ញាឆ្នាំ2024ដោយមានការអញ្ជើញចូលរួមពីនាយករងរដ្ឋបាលសាលាខេត្តប្រធានអនុប្រធានមន្ទីរអង្គភាពជុំវិញខេត្តនាយករងទីចាត់ការហិរញ្ញវត្ថុសាលាខេត្តនិងអ្នកពាក់ព័ន្ធជាច្រើនរូបថ្លែងនាឱកាសនោះអាយុដំពីងណរិតអភិបាលរងខេត្តបានជំរុញដល់រដ្ឋបាលខេត្តមន្ទីរអង្គភាពជុំវិញខេត្តត្រូវសម្របសម្រួលនិងសហការរៀបចំឯកសារពាក់ព័ន្ធដើម្បីផ្ដល់ជូនក្រុមគណៈប្រតិភូអធិការកិច្ចពិនិត្យដើម្បីផ្ដល់អនុសាសន៍និងតម្រង់ទិសបន្ថែមទៀតនៅចំណុចឬរបកកំហើញដែលខ្វះខាតមិនអនុវត្តទៅតាមលិខិតបទដ្ឋានគតិយុត្តនានាហើយជួយតម្រង់ទិសនិងបង្ហាត់បង្រៀនអាយុដំអភិបាលរងខេត្តបានស្នើឲ្យគណៈប្រតិភូអធិការកិច្ចផ្ដល់នូវការបរិឆេទនៃការចុះពិនិត្យតាមមន្ទីរអង្គភាពជុំវិញខេត្តឲ្យបានដឹងមុនដើម្បីឲ្យរដ្ឋបាលខេត្តជួយសម្របសម្រួលដល់ការធ្វើអធិការកិច្ចនេះនិងទទួលបានជោគជ័យហើយបញ្ហាមួយចំនួនពាក់ព័ន្ធការចុះអធិការកិច្ចនេះដែរនៅក្នុងឱកាសនោះផងដែរអាយុដំមានសង្ឃឹមយ៉ាងមុតមាំថាប្រតិភូអធិការកិច្ចរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនឹងចូលរួមចំណាយធ្វើការងាររួមគ្នាក្នុងស្មារតីការងារក្រុមនិងការជ្រងឡើងនៃគុណភាពតម្លៃរួមប្រកបដោយបុរេសកម្មនិងសកម្មភាពក្នុងការអនុវត្តកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដែលមានការកែតម្រង់ប្រព័ន្ធថវិកាជាស្នូលសូមបញ្ជាក់ថាប្រតិភូអធិការកិច្ចរបស់ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុចំនួន6រូបបានចុះបេសកកម្មនៅខេត្តត្បូងឃ្មុំចាប់ពីថ្ងៃទី15ខែកញ្ញាដល់ថ្ងៃទី11ខែតុលាឆ្នាំ2024ដើម្បីធ្វើអធិការកិច្ចហិរញ្ញវត្ថុលើការគ្រប់គ្រងការអនុវត្តចំនួនចំណាយថវិការដ្ឋការគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋនិងកាតព្វកិច្ចត្រូវបង់ចំនួនចូលរដ្ឋក្នុងការរៃបរិឆេទ2023និងឆ្នាំពាក់ព័ន្ធកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។